ជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះជួបជាមួយនឹងខ្ញុំលក្ខណៈនៅប្រទេសជប៉ុនម្ដងទៀតហើយចាថ្ងៃនេះយើងមកជួបគ្នាជាមួយនឹងការបេះសាឡាត់ម្ដងសាឡាត់របស់នាងខ្ញុំបានដាំរយៈពេលប្រហែលជា1ខែហើយឥឡូវគឺលាស់ល្អមែនទែនចាការបេះសាឡាត់នេះគឺនាងខ្ញុំបេះជាលើកទី3បងប្អូនឃើញទំហំសាឡាត់ហើយនឹងពណ៌សាឡាត់គឺបែបនេះឯងហើយបន្ទាប់មកនាងខ្ញុំបេះជាលើកទី4ចានេះខ្ញុំបេះជាលើកទី4ហ្នឹងគឺក្រោយធ្លាក់ភ្លៀងមួយមេកាលពីយប់មិញណាអញ្ចឹងរហូតដល់ពេលល្ងាចគឺនាងខ្ញុំអាចបេះបានទំហំសាឡាត់គឺប៉ុណ្នេះឯងគឺវារីកលូតលាស់ធំលឿនមែនតើណាហើយពណ៌វាស្រស់ស្អាតចាថ្ងៃនេះនាងខ្ញុំនឹងជម្រាបជូនត្រួសអំពីវិធីដាំសាឡាត់ងាយៗរបស់នាងខ្ញុំហើយនឹងស្វាមីនាងខ្ញុំគាត់ធ្វើសកម្មភាពដាំបន្លែផ្សេងចាដាំដំឡូងប្រភេទពូជថ្មីហើយមកមើលដំណាំថ្មីនៅក្នុងចម្ការរបស់យើងដែលកំពុងតែរីកលូតលាស់ល្អមែនទែននៅក្នុងចម្ការចាមានដំណាំផ្សេងថ្មីប្លែកនឹងខ្ញុំនឹងបង្ហាញជូនបងប្អូននៅពេលបន្តិចទៀតនេះចាហើយយើងមកមើលអំពីសកម្មភាពដាំដំឡូងពូជថ្មីមួយទៀតនៅក្នុងចម្ការចាបងប្អូនមើលអានេះគឺជាពងចាបវាធ្លាក់ចូលមកក្នុងដើម lavender មិនដឹងថាហេតុអីបានវាធ្លាក់ចូលបានណាចាពងចាបទូចនៅតំបន់នេះសម្បូរចាបមែនទែនហើយផ្កា lavender របស់នាងខ្ញុំគឺចាប់ផ្ដើមចេញពណ៌ស្វាយតិចហើយគឺបែកមេឃបែបនេះឯងហើយនាងខ្ញុំមានដើមផ្កាប្រភេទនេះគឺវាចេញផ្កាបដាហើយចាប់ផ្កា lavender របស់នាងខ្ញុំមានចំនួន3គុម្ពហើយវានឹងចេញផ្កាពណ៌ស្វាយជាងនេះក្នុងរយៈពេល1ខែនេះចាផ្កាមួយនេះគឺហៅថា Gladiolus គឺជាផ្កាដែលនាងខ្ញុំចាប់ផ្ដើមដាំជាលើកទី1នៅសួននឹងឯងហើយបងប្អូនឃើញទេចាវាដួលអស់រលីងដោយសារតែយប់មិញមានភ្លៀងហើយនឹងខ្យល់ខ្លាំងចាដីនៅតំបន់នេះគឺវាមានសភាពធូរមែនតើណាអញ្ចឹងខ្យល់បក់មកបន្តិចតួចគឺវាអាចរលំដើមផ្កាយើងបានហើយតើតែយើងយកជើងមកជន់វាអញ្ចឹងឯងដើម្បីទប់ដីនឹងឲ្យវាហាប់ណែនទៅវិញណាចាផ្កា Gladiolus ហ្នឹងគឺនេះខ្ញុំអានតាមឈ្មោះជាភាសាជប៉ុនអញ្ចឹងហើយផ្កាហ្នឹងមានទម្រង់ស្លឹកវាដូចផ្លិតអញ្ចឹងត្រូវខ្យល់វាឆាប់ដួលមែនតើបងប្អូនចាហើយវាឡើងអង្គើចាលងនៅខាងគល់វានឹងអស់លីងដោយសារតែខ្យល់ហ្នឹងឯងហើយនេះខ្ញុំទប់ជន់វាត្រឡប់មកវិញហើយវាចេញផ្កាស្អាតមែនតើវាចាប់ផ្ដើមចេញកំពុំផ្កាមកហើយបងប្អូនមួយនេះឯងនេះវាចេញផ្កាមកស្អាតបែរជាអាទិត្យក្រោយវាចាប់ផ្ដើមរីកផ្ដាហើយបងប្អូនចាបងប្អូនមកមើលនេះគឺគេហៅថា Soramame ចាសណ្ដែកប្រភេទធំដែលយើងបកមកញ៉ាំហើយស្ងោរដោយគ្រាប់ខ្នុរអញ្ចឹងចាពេលស្ងោរទៅគឺរូបរាងបែបនេះឯងស្តៀងគ្រាប់ខ្នុរមែនទែនរសជាតិអីចាឆ្ងាញ់មែនទែនណាហើយជួយសុខភាពបានច្រើនមែនទែនយើងញ៉ាំសណ្ដែកនៅខែនេះបងប្អូនចាបន្លែមួយនេះគេហៅថា zucchini ចាវាស្តៀងនឹងនងហើយពណ៌វាស្តៀងនឹងត្រសក់ដែរហើយគេយកវាទៅសម្រាប់ធ្វើ barbecue អាំងញ៉ាំអីឆ្ងាញ់មែនទែនយកទៅឆាក៏ឆ្ងាញ់ដែរបងប្អូនចាបកមកនិយាយអំពីសាឡាត់របស់យើងនឹងការដាំម្ដងគឺយើងត្រូវឲ្យជីវាចា3ទៅ4ដងពេលយើងដាក់ដាំកូនបន្លែហ្នឹងចាកូនសាឡាត់ដំបងឡើយដាក់ដាំបានប្រហែលជាមួយអាទិត្យទៅ10ថ្ងៃយើងចាប់ដើមដាក់ជីវាជាប្រភេទជី organic ចាហើយឲ្យវាចាប់ឫសហើយបានយើងឲ្យជីបានណាបងប្អូនចាដាំប្រភេទបន្លែអីក៏ដោយឲ្យតែវារឹងមាំតាំងពីដំបូងមកគឺវាលូតលាស់បានល្អតែម្ដងយើងមិនបាច់ពិបាកដាក់ជីអីទៀតទេចាគឺរបៀបដាក់ជីរបស់ស្វាមីនាងខ្ញុំគឺអញ្ចឹងឯងនេះគឺជាប្រភេទជីចាប្រភេទជី organic បែបម្សៅគេរោយវានៅលើបន្លែអញ្ចឹងបងប្អូនមុនពេលមានភ្លៀងធ្លាក់យើងត្រូវរោយវាអញ្ចឹងដល់ពេលភ្លៀងធ្លាក់មកជីទាំងវានឹងរលាយទៅក្នុងដីហើយបន្លែយើងដំណាំរបស់យើងគឺចាប់ផ្ដើមល្អតែម្ដងចាការប្រើជីរបស់យើងគឺប្រភេទមួយនេះឯងយើងយកទៅរោយបានគ្រប់បន្លែទាំងអស់មិនរើសទេបងប្អូនឥឡូវយើងប្រើនៅលើដើមពោតអញ្ចឹងចាកូនពោតដែលយើងបដោះគ្រាប់វាកាលពីតិចចាចាប់ដើមក្តៅដបងហ្នឹងហើយបងប្អូនមិនត្រឹមតែរោយជីទេគឺយើងរោយកបោនៅពេលដែលយើងធ្វើដីធ្វើអីគឺរោយកបោបែបនេះឯងដើម្បីសម្លាប់មេរោគនៅលើដីហ្នឹងហើយកុំឲ្យវាមានជាតិអាស៊ីតខ្លាំងពេកចាបន្លែរបស់យើងហ្នឹងគឺវាដុះហ្នឹងគឺតំបន់នេះมันពិបាកស្រូចទឹកទេបងប្អូនមើលដីវាមានជាតិសំណើមហើយវាមានស្លែនៅលើដីនឹងហើយស្រេចតែម្ដងចាសាឡាត់នឹងកាន់តែបេះវាគឺវាកាន់តែដុះធំទៅអញ្ចឹងឯងឲ្យតែវាត្រូវទឹកភ្លៀងចាតែ1មេ2មេមកគឺថាវាលូតលាស់ល្អហើយយើងបេះបានរាល់ថ្ងៃចាបងប្អូនមានដីទំនេរនៅផ្ទះអញ្ចឹងអាចចំណាយពេលបន្តិចតួចដើម្បីធ្វើរងសាឡាត់មួយហើយយើងសាកដាំសាឡាត់
chả dừng nghi luôn mình tên nhưng trong vô mà cha vừa một hộp của ban group một á vừa salad vừa lục lạ vừa ấy á hay dừng cha salad nhắm của ban này bàn tay sờ mẹ nhẹ nơi sọc đá và hai thì thử vừa từ bộ bay ở bia đầm bay ở bia mà lục tới chứ chả bơ sờ mẹ dừng nơi sọc từ chuyện chứ ở sự ấy mà nè cứ dừng đam tam thòm chia đó ai dương chấm nải pel mơ thai vi tại trà mà pay neti prắc mà pay neti là nghĩa cứ dương sao tật dương bay vi chẳng á trà dương mà pay neti nó cứ mền chấm nải pel lơ salad ta một cái bông ôn dương sao tật đầm nằm xem nhưng bình mơ lại xem bay tật cơ bay ấy chẳng á trà xem đẹp salad này cứ ọt min tật cơ si tế bông ôn vậy tới cứ dương bay xong bay tật tròn rồi có ấy có ọt min rồi sạt đây với ngụt lỏ cái salad nó chay miền tên món bông ôn trà ôi nhằm tới chân anh miền tên salad này ọt là vĩnh như bông ôn bù nắng cứ lọ miền tên chả lỡ mà mơ cào chút rồi boss vào mình khi nhom chả cào đã tầm lông kia là chút hay quạt chập đầm bật to tiệt á chả đầm chật hào ấyประเภทดำลงไว้นี่คือฮาทาเบนีอาซูมาชายังดำจำนวน3 สัปดาห์ให้วิมีนำไหลไปให้เชียมาปอนมาโรยเย็นไอ้ยักษ์นง3 สัปดาห์นั้นให้ยังจับดำตำลงนี่คือติงเมาส์ตรงวิเคราะห์เหมือนเต้นให้ยังดังทาviệc đam đo rồi cầm đo hay chập mưa xạ là bong mưa phủ việc biên rư sọ cha đôi tật cuốn chú lụa tật trong bong bồn cha vô máu cứ ai cha nhằm ban thèm mình đòn hayนี่คือจิสกรรมมาเพียบกดดำดำหลงอะให้กาวได้สมัยตัดตะลงนั่นคือกาวจูดเหมือนเต้นคล้ายตะใบบางคนเคยนึ่งขยมดำขังช่วยในนั่นคือมีนสดายได้จ้ะเกี่ยวกับธารากาเซ่นั่นนึ่งขยมดำบุญดำวิจับดำเจนกายบางคนภาษาตะลงนั่นคือวิอดมีนรูเตให้ใส่ก็เพลี้ยงปันท้ายยังเตยแต่สโลยตะเวียได้ให้ใช้ระบุโดยตะกูลจังให้มาชวนนี้วิ่งคือกอดสโลยตะโกนตราให้นี่บองปอนมือจ่าปะปียังไปดอกไงมุนนั้นอะไรวิดอกให้จ่ายังไปดอกเลือกตีปีผัวแต่เจ็บเป๊ะวิอดเสดดอกเราวิจับดามดอกให้เป็นปอระบอยยังวิลุดลอยเห็นทมชื่อมุนติบานตุ่มหมปันนี้ให้จ่าจะไปป้อนนี่ปลาแฮเชียใบสัปดาห์ติดอย่างยูหรือก็บุญสัปดาห์จะมาคายติดคือจับดามก็หอมเป็นดามแต่มาดองเป็นป้อนนี่คือยังติงโกนมาปิบซาจ้าติงโกนมาปิบซาไงมุนนั่นคือพลายบานเดือนเหมือนแตนให้เป็นป้อนได้ยังเป็นดอกล้วนไอในจำการสลับนั่นคือวีดอกอย่างยืดเชียงติดอะไรวีกระปงแต่สตูประดาจะเป็นป้อนในศกจะป้อนนั่นคือปลาแอมโดยพลายเชอรี่จะโดยพลายเชิญจังอะช่วยช่างานเหมือนแตนจะตุ้มให้มองปอนจับดามเจงเลืองติดจ้ะจะไปเมาจำการดอมต้องคือสระสายอย่ามองปอนลือจับโยมลือไอจังอะไออันนี้คือจะโกนเดอะสอบจะโกนดำน้ำเซ็งโดยจิมเรียจะมีโกนตรอบโกนไอ้เจงปากกาให้โกนมาเตะไอ้นั่นคือจับดามเจงปากกาเจงพลายแต่มาดองให้มาเตะพลาวกับบอยยังคือบานปันในให้บองปอนจะจับดามมีนแผลทอมเลือนเป็นเต้นเนี่ยจ้านี่คือเชียสดายกับบอยยังสดายปรังจ้าสดายประเภทพวกฮาวหลองตายปะแอมอะจ้ามีแต่แปดบินมูลให้ปะแอมช่างเป็นเต้นนะบางปอนใหญ่เตอร์วิออดจ้าให้การท่อมกันปะแอมขวบวิคังขนมนึงอะให้นิยมโปรโมพอชนำที่บานไปเชียโปรโมยบนเปิลกะโลได้จ้าจะสมอคุณสมัยการตัวสนาวิดีโอก็โดยจากการความตรใน Facebook Page บอลนิยมให้ใน YouTube Channel บอลนิยมพองได้เอาคุณสมัยการไลค์คอมเมนต์แชร์จะให้ follow มาการเพจ Facebook บอลนิยมยังจุกที่ในวิดีโอกราวๆตีดจะให้สมเชิญตัวสนาสกัดมาพิบันตัวมันต้อมจะในจงวิดีโอนี้จิมเรียบเรียบบางปอนน้องนี่แล้วนะอันนี้ใบเองกระลาบเนาะ
ui trời ơi.